ថ្ងៃនេះគឺខ្ញុំបានមកធ្វើផ្អែមបបរល្ពៅដោយសារថាផ្អែមមួយមុខហ្នឹងគឺខ្ញុំខានធ្វើហូបឡើងយូរខ្លាំងមែនតែនអញ្ចឹងហើយក៏មកធ្វើម្ដងណាព្រោះអីទិញល្ពៅមកបានរឿងល្អសាច់ល្ពៅវិញឡើងស្អិតអញ្ចឹងហើយក៏នឹកឃើញថាបើយកមកធ្វើជាផ្អែមបបរល្ពៅអញ្ចឹងណាគឺវាឆ្ងាញ់ណាហើយវិធីធ្វើខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រកាសជាចេះហើយពួកអីផ្អែមបបរល្ពៅមួយមុខនេះគឺងាយស្រួលធ្វើខ្លាំងមែនតែនហើយក៏អត់យូរដែរនិយាយរួមទៅយើងធ្វើប្រហែលជាថា40នាទីចុះបានហូបអីអត់យូរទេហើយជាដំបូងនេះគឺខ្ញុំមកត្រាំធ្មេញអាណានឹងសិនណាបន្ទាប់ពីត្រាំហើយលាងសម្អាតវាស្អាតទៅបន្ទាប់មកគឺខ្ញុំបានមកត្រាំគ្រាប់សាគូនឹងដែរទាំងគ្រាប់សាគូហើយនឹងធ្មេញអាណានឹងខ្ញុំត្រាំប្រហែលជា10នាទីទេបន្ទាប់ពីត្រាំហើយយើងលាងសម្អាតវាឲ្យស្អាតឲ្យស្រស់ទឹកទៅណាគឺបានហើយខ្ញុំមានល្ពៅមួយផ្លែហ្នឹងពុះជា2មកអត់មានគ្រាប់ទេល្ពៅនេះសុទ្ធតែសាច់ហើយខ្ញុំធ្វើផ្អែមថ្ងៃហ្នឹងតែមកចាហៀងទេចិត្តសបកវាឲ្យស្អាតអញ្ចឹងទៅបន្ទាប់មកកាត់វាជាដុំដុំណាបងប្អូនចង់កាត់តូចធំអីតាមចំណង់ចំណូលចិត្តតែបើថាកាត់ដុំតូចតូចពេកទៅវាឆាប់ផុយឲ្យលួយហើយបើកាត់ធំពេកវាក្រផុយហើយយើងមើលលៃលោកមកល្មមសំរុំទៅណាបន្ទាប់ពីកាត់ល្ពៅនឹងជាដុំរួចរាល់ហើយអស់គឺខ្ញុំបានយកវាទៅលាងសម្អាតទឹកម្ដងទៀតទៅឥឡូវនេះល្ពៅខ្ញុំក៏បានលាងរួចរាល់ដែរហើយគ្រឿងផ្សំសម្រាប់ធ្វើនឹងគឺបានរៀបចំរួចរាល់ហើយអស់ហើយណាអញ្ចឹងហើយក៏មកចាប់ផ្ដើមធ្វើផ្អែមយើងតែម្ដងទៅជាដំបូងគឺខ្ញុំប្រើទឹកខ្ទិះដូងចុងហ្នឹងមកចាក់ដាក់ក្នុងឆ្នាំងហ្នឹងណានិយាយរួមទៅផ្អែមនេះខ្ញុំអត់បានប្រើទឹកធម្មតាខ្ញុំប្រើទឹកខ្ទិះដូងនឹងតែម្ដងណាពួកឯងយើងធ្វើហូបខ្លួនឯងនឹងដាក់ទឹកខ្ទិះដូងអញ្ចឹងទៅវាឆ្ងាញ់ឈ្ងុយតែបើសិនជាបងប្អូនរឿងស្ទើទឹកខ្ទិះដូងអីយើងអាចបន្ថែមទឹកធម្មតាបានអត់អីទេតបមកបងស្លឹកតើយហើយល្ពៅនឹងចូលដាក់ដាំស្ងោរជាមួយទឹកខ្ទិះដូងនឹងរហូតតតែថាឡើងផុយមកល្មមណានិយាយរួមទៅផុយប្រហែលជាចូល50%ដែរបើសិនជាស្ងោរល្ពៅនឹងរហូតដល់តែផុយលើសនឹងទៀតណានៅពេលដែលយើងដាក់រងាស់វាជាមួយនឹងធ្មេញអាណាហើយក្របសាគូទម្រាំតែធ្មេញអាណានិងក្របសាគូឡើងឆ្អិនទៀតណាល្ពៅនឹងឡើងលលួយតែម្ដងខ្ញុំស្ងោរល្ពៅតែប៉ុណ្្នឹងណានៅពេលដែលធ្មេញអាណាជាមួយនឹងក្របសាគូនឹងឆ្អិនណាឡើងចង់ជ្រុលទៀតណាឥឡូវនេះខ្ញុំបានដាក់ធ្មេញអាណាជាមួយនឹងក្របសាគូនឹងចូលណាហើយយើងដាក់ដាំស្ងោរវារហូតតតែថាធ្មេញអាណាក្របសាគូហើយនឹងល្ពៅនឹងឆ្អិនស្មើគ្នាតែម្ដងត្រង់កន្លែងនេះគឺខ្ញុំបានស្រង់ស្លឹកតើយនឹងចេញហើយព្រោះអីទុកទៅវារៀងពិបាកកោហើយម្យ៉ាងក៏វាចេញក្លិនអស់ដែរឥឡូវនេះល្ពៅគឺផុយហើយហើយធ្មេញអាណាជាមួយនឹងក្របសាគូនឹងក៏ឆ្អិនល្អដែរអញ្ចឹងខ្ញុំក៏បានដាក់ទឹកដោះគោខាប់ចូលហើយស្ករសនឹងដំបូងខ្ញុំដាក់2ស្លាបព្រានឹងសិនតែដល់ទៅពេលភ្លក់ទៅវាអត់ផ្អែមទេអញ្ចឹងស្ករក្នុងកូនចានហ្នឹងគឺខ្ញុំដាក់ទាំងអស់ហើយក៏លួចអំបិលថែមបន្តិចផងដែរចំពោះស្ករហើយនឹងទឹកដោះគោដែលខ្ញុំដាក់ប៉ុណ្ណឹងវាអត់ផ្អែមខ្លាំងទេបើសិនជាបងប្អូនចូលចិត្តផ្អែមតិចផ្អែមខ្លាំងអីអាចលៃលោកភ្លក់ធ្វើបានទៅតាមការចូលចិត្តណាហើយចុងក្រោយគេនេះគឺខ្ញុំបានបន្ថែមជាមួយនឹងទឹកខ្ទិះដូងដើមណាហើយទុកវាមកពុះអញ្ចឹងទៅគឺឆ្អិនបាត់អីនេះហើយរៀបចំដួសដាក់ចានអញ្ចឹងទៅឲ្យតែធ្វើផ្អែមមិនថាតែផ្អែមបបរល្ពៅនឹងទេនិយាយរួមថាផ្អែមអីក៏ដោយខ្ញុំមិនដែលចោលទេអារឿងស្រោចទឹកខ្ទិះដូងបន្ថែមពីលើហ្នឹងណាមិនដឹងថាមិនទេចូលចិត្តណាស់ទឹកខ្ទិះដូងហ្នឹងហើយផ្អែមហ្នឹងនិយាយរួមទៅមួយឆ្នាំងនេះណាសូម្បីតែទឹកដែលយើងដាក់ដាំស្ងោរដំបូងហ្នឹងក៏ខ្ទិះដូងចុងក្រោយក៏ស្រោចខ្ទិះដូងហើយដល់ទៅពេលឆ្អិនដួសដាក់ចានហើយដាក់ខ្ទិះដូងទៀតអញ្ចឹងសាកសម័យមើលទៅថាផ្អែមនឹងឈ្ងុយខ្លាំងកម្រិតណាជ្រុលតែថាយូរយូរធ្វើហូបម្ដងហើយដាក់ឲ្យណានៃទៅទឹកខ្ទិះដូងហ្នឹងហ៎ហើយផ្អែមបបរល្ពៅនេះគឺខ្ញុំអត់ចូលចិត្តខាប់ខាប់ទេខ្ញុំចូលចិត្តរៀងរាវរាវអញ្ចឹងផ្អែមបបរល្ពៅនេះបើអ្នកចូលចិត្តហូបក្តៅក្តៅអញ្ចឹងក៏ឆ្ងាញ់ឬក៏ថាទុកឲ្យវារៀងត្រជាក់បន្តិចក៏ឆ្ងាញ់ដែរប៉ុន្តែសម្រាប់ខ្ញុំត្រជាក់ឆ្ងាញ់ជាង